30ខែ6ឆ្នាំ2017អត្ថបទព័ត៌មានថ្ងៃហ្នឹងយើងមាន2អត្ថបទអូខេឥឡូវយើងចាប់ដើមបកអូខេទាំងអស់ហ្មងprotest promise sharing consent visit to australia កាតូវ៉ាជាច្រើនបានសន្យាថាអំឡុងពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទស្សនកិច្ចទៅអូស្ត្រាលីអូខេ with prime minister hun sen expected to visit sydney for an asean leader summit just months before next year national election an outspoken cambodian australian politician yesterday vowed that he would be greeted with protests upon arrival hong lim a member of the state of victoriaLegislative Assembly Hu Hun Sen government banned last year from returning to Cambodia after he called the regime beastly okay beastly គឺ beastly បែរថាប្រដូចដូចជាសត្វដេរឆាន okay said the expected visit for the March summit should not be a public relation cop for the premierPremier, it will be in Sydney, and we will be organizing protests against Hun Sen of course said Lim. Okay. แล้วยังจับตามบอกตะมองแล้วยังจับตามบอกวิจารณ์เตอร์ Okay.ដោយមានការរំពឹងទុកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងទៅទស្សនកិច្ចគេដោយមានការរំពឹងទុកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងទៅទស្សនកិច្ច visit មែនតើទស្សនកិច្ចនៅទីក្រុងស៊ីដនីសម្រាប់ជំនួបអូខេសមិត្តបែជំនួបឬកិច្ចប្រជុំជំនួបមេដឹកនាំអាស៊ានអូខេ ASEAN leaderជាប្រចាំខែអូខេពីមុននឹងការបោះឆ្នោតជាតិថ្នាក់ជាតិឆ្នាំក្រោយមកដល់ before this year national election outspoken Cambodian Australian politician នយោបាយកម្ពុជាអូស្ត្រាលីដែលជាអ្នកនាំពាក្យបានស្បត់ស្បែកការពីម្សិលមិញថាអូខេវោវោបែស្បត់ថាគាត់នឹងស្វាគមន៍ជាមួយនឹងការតវ៉ាអូខេឬការបាតកម្មនៅពេលដែលមកដល់អូខេមកដល់គឺណាពីណាគេគឺលោកនាយករដ្ឋមន្ត្រីសែនលោកហំលឹមអូខេហងលឹមអីគេ a member of the state ដែលជាសមាជិកនៃរដ្ឋនៃអង្គភាពឬក៏នៃអង្គភាពនីតិបញ្ញត្តិនៅទីក្រុង VictoriaLegislative Assembly មានថានីតិបញ្ញត្តិអូខេហ៊ូហ៊ុនសែនដែររដ្ឋាភិបាលរបស់លោកហ៊ុនសែនហ៊ុនសែនកាមិនបានបែរថារារាំងអូខេរារាំងបានរារាំងការពីឆ្នាំទៅ last year from returning to Cambodia ពីការវិលត្រឡប់ចូលមកប្រទេសកម្ពុជាវិញ after he called the regime beastly បន្ទាប់ពីគាត់បានហៅរបបនយោបាយនោះថាជាអីគេរបដោយសាដេរឆានអូខេរីជីមរីជីមហ្នឹងតែរបបនយោបាយ Beastly ហ្នឹងបែរថាដូចជាសាដេរឆាន Said the expectment ដោយមានប្រសាសន៍ថា the expected visit ទស្សនកិច្ចដែលរំពឹងដែលគេបានរំពឹងទុកសម្រាប់អីគេសម្រាប់ជំនួបជាប្រចាំខែនេះនេះ March March ហ្នឹងគឺខែមីនាគួរតែនឹងមិនធ្វើនៅរដ្ឋប្រហារជាតិជាសាធារណៈមួយនោះទេសម្រាប់លោកនាយករដ្ឋមន្ត្រីអូខេ Premier ស្មើពី The Prime Minister នាយករដ្ឋមន្ត្រី It will be in Sydney វាគួរតែនឹងស្ថិតនៅក្នុងទីក្រុង Sydney and we will be organizing protest against Hun Sen ហើយពួកយើងនឹងអីគេនឹងធ្វើការតវ៉ាឬក៏បាតកម្មដែលមានការរៀបចំអូខេ organizing ការរៀបចំប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែន of course ជាការពិត set lim អូខេ lim បាននិយាយគេឥឡូវយើងតាមប៉ះដូចខ្ញុំសារខ្ញុំបានចាប់អារម្មណ៍យើងត្រូវប្រា set lim មុន
sẽ là mới bà mắt cho nè in vi lệ sẽ bộ phố này phải bình thường nó sẽ lấm rồi mà bạn in vi bị nhé tôi chọn từ